ចា៎នាងខ្ញុំសូមជម្រាបសួរប្រិយមិត្តលោកអ្នកនាងអ្នកស្ដាប់ជាទីនឹករលឹកនិងគោរពប្រាប់អាននីតិកំសាន្តចុងសប្ដាហ៍តែមានបេតិសមមនោរីករាយដែលអាចឆ្លៀតឱកាសបានវិលមកជួបប្រិយមិត្តលោកអ្នកស្ដាប់សប្ដាហ៍នេះនីតិយើងមានកិត្តិយសដោយបានរៀបចំកំណាប់និងចម្រៀងជាតិនិយមមកចាក់ជូនស្ដាប់គ្រាន់បានជាអសត់ជួយព្យាបាលសម្រាលដួងចិត្តរង្គៀសមួមងទាំងឡាយដែលកំពុងបំពុលបំបែកបំបាក់សតិអារម្មណ៍អ្នកជាតិនិយមខ្មែរឲ្យចេះតែនឹករលឹកចេះស្រណោះដល់គ្រាដើមការដែលកុលបុត្រកុលធីតាខ្មែរបានស្ម័គ្រចិត្តចាប់ដៃគ្នាជាមហាសាមគ្គីក្នុងការជួយយកអាសាជាតិសាសនានិងមាតុភូមិដ៏កំសត់របស់យើងឲ្យចេះលះបង់ផលប្រយោជន៍និងទំនាស់ផ្ទាល់ខ្លួនដោយយកតែរឿងជាតិនិងប្រយោជន៍សង្គមជាធំកូនខ្មែរទាំងឡាយឲ្យស្ដាប់ចុះមានឧទាហរណ៍ជាក់ស្ដែងមួយគឺជាង30ឆ្នាំកន្លងទៅហាក់នៅថ្មីថ្មីនៅពេលដែលសហព័ន្ធខ្មែរកម្ពុជាក្រោមបានចាប់កំណើតជាចលនាជាតិនិយមមួយក្នុងការទាមទារសិទ្ធិសេរីភាពជាខ្មែរម្ចាស់ស្រុកខ្មែរជាពិសេសខ្មែរកម្ពុជាក្រោមគ្រប់ទីតំបន់ទូទាំងសកលទ្វីបបានសស្រាក់ស្រស្រាំនាំគ្នាឧបត្ថម្ភដោយបេះពីមាត់ពីកជួយធ្វើឲ្យនាវាសហព័ន្ធខ្មែរកម្ពុជាក្រោមដំណើរការទៅមុខបានយ៉ាងរលូនដែលជាក្តីសង្ឃឹមមួយបានជួយជំរុញលើកទឹកចិត្តឲ្យបងប្អូនរួមឈាមខ្មែរកម្ពុជាក្រោមដែលរស់នៅឯដែនដីសណ្ដោបន្តមានកម្លាំងចិត្តតស៊ូពុះពារជាមួយនឹងការគាបសង្កត់របស់រដ្ឋាភិបាលយួនតែគួរឲ្យសោកស្ដាយណាស់នៅពេលថ្មីថ្មីនេះស្រាប់តែថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមមានការប្រេះស្រាំលែងមានការយល់យោគលែងមើលឃើញគ្នាជាសហការីរួមអាវុធស្លាប់រស់ទៀតហើយខ្មែរបងប្អូនកូនខ្មែរកម្ពុជាក្រោមលែងស្រណោះទឹកភ្នែកដែលពួកយើងធ្លាប់យំជុំគ្នាទៀតហើយឬបងប្អូនភ្លេចហើយឬគ្រប់ការជួបប្រជុំថ្លែងការផ្សេងផ្សេងយើងបាននាំគ្នាយំស្រែកសម្រក់ទឹកភ្នែកអាណិតអាសូរដល់មាតុភូមិកំណើតទឹកភ្នែកខ្មែរកម្ពុជាក្រោមដែលបានហូរស្រក់គ្រប់ពេលស្ទើរខ្លាយទៅជាស្ទឹងទឹកភ្នែកទៅហើយតើកាលនោះយើងយំដើម្បីអ្វីនាំគ្នាសម្រក់ទឹកភ្នែកដើម្បីអ្វីបងប្អូនរួមឈាមជាទីស្រឡាញ់ដើម្បីមាតុភូមិនិងដើម្បីជន់រួមឈាមយើងនៅឯដែនដីសណ្ដោតើពេលនេះខ្មែរកម្ពុជាក្រោមយើងអាចមកយំជុំគ្នាម្ដងទៀតដើម្បីដោះស្រាយទំនាស់រវាងបងប្អូនយើងបានទេតើយើងអាចមកយំជុំគ្នាម្ដងទៀតក្នុងនាមជាបងប្អូនបានទេចា៎ដើម្បីបានជាមុនសណ្ដំបន្ទុនចិត្តដែលជាស្ពានអាចតបជាប់ដួងចិត្តប្រេះស្រាំរបស់កុលបុត្រ
្មែរកម្ពុជាក្រោមយើងឲ្យចេះលះបង់អស្មិមានះបន្ទន់ចិត្តបន្ទន់កាយរួបរួមគ្នាសាជាថ្មីដើម្បីជាតិមាតុភូមិនិងដែនដីសន្តោសនេតិយើងសូមអញ្ជើញប្រិយមិត្តលោកអ្នកនាងថ្មិចនេត្រាបន្តបង្ហូរទឹកភ្នែកជាមួយកំណាបជាតិនិយមមួយបទដែលមានចំណងជើងថាពេលដែលត្រូវយំនិពន្ធដោយលោកសឹងសម្រាប់ជាតិមនុស្សក្នុងលោកចង់តែសើចការកុំឲ្យខើចអាយុខ្លីណាត់គ្នាស៊ីផឹកលេងសំដីស្ដាប់ល្ខោនអាយ៉ៃឆាកកំ្លែងបើយំគេឃើញគឺមនុស្សខ្សោយត្រូវយំក៏ដោយយំម្នាក់ឯងក្នុងទីប្រជុំត្រូវខែងរែងស្រវឹងទីសែងក៏កុំយំប៉ុន្តែមានខ្មែរមួយចំនួនយំបណ្ដឹងខ្លួនពេលប្រជុំភ្លេងជាតិរោចិតអួលរងំក្ដុកក្ដួលទុកធំទ្រាំមិនបានខ្មែរក្រោមជួបគ្នាយំរាល់ឆ្នាំយំជាប្រចាំមិនដែលខានទឹកភ្នែកហៀហូហួសពីស្មានយំស្រយត់ប្រាណណែនអរ៉ាបើកឡានច្រើនម៉ោងហោះឆ្លងរដ្ឋអាមេរិករហូតអូស្ត្រាលីអឺរ៉ុបអាស៊ីកាណាដាជួបគ្នាកាលណានាំគ្នាយំយំទាំងអ្នកថ្លែងទាំងអ្នកស្ដាប់យំចិត្តឈឺចាប់ទុកប៉ុនភ្នំទុំជាតិសាសនាភ្លេងរងំខ្មែរក្រោមទុកធំត្រូវទីជាន់រាល់ឆ្នាំបដូទីយំគ្រប់គ្នាតាមរដ្ឋនានាសហព័ន្ធដំណក់ទឹកភ្នែកតចំនួនយំហើយរស់រាន់ដោះបញ្ហាបងប្អូនរួមជាតិរួមលោហិតបើមិនអាណិតសូមមេត្តាយកទឹកភ្នែកខ្មែរពិចារណាកុំភ្លេចជួយគ្នារកសេរីទាំងខ្មែរដែលជាប់មាត់ប្រឹងសើចសើចភ្លេចពេលខើចចិត្តអស់ដីមើលទុកខ្មែរក្រោមទាំងប្រុសស្រីប្រយ័ត្នគិតខ្លីយំឆ្លងគ្នាជាតិយើងតែមួយមហានគរម្ដេចប្រែវឹកវរបែកធ្លាតធ្លាមានយំមានសើចរឿងកម្ពុជាថ្ងៃណាសាមគ្គីឯកភាពបានបងប្អូនរួមឈាមខ្មែរកម្ពុជាក្រោមជាទីស្នេហាតើដំណក់ទឹកភ្នែកដែលកំពុងបន្តស្រក់នេះអាចជួយព្យាបាលភាពប្រេះស្រាំនៃដួងចិត្តកុលបុត្រកុលធីតាខ្មែរកម្ពុជាក្រោមយើងបានដែរឬទេឬមួយក្នុងនាមជាខ្មែរក្រោមយើងដាច់ខាតនៅតែមានអ្នក
បន្តបង្ហូរទឹកភ្នែកឈរមើលទីបញ្ចប់នៃមាតុភូមិដែនដីសណ្ដោះចា៎ដើម្បីបានជាឧត្តមគតិជាតិនិយមជួយបំភ្លឺខួរអន្តការទាំងឡាយដែលរុំព័ទ្ធទៅដោយភាពអាត្មានិយមបានភ្ញាក់ស្វាងពីសុបិនអាក្រក់ទាំងឡាយសូមអញ្ជើញប្រិយមិត្តលោកអ្នកនាងទំរេតកាយថ្មិចនេត្រាផ្ដិតយករូបភាពនៃសោកនាដកម្មទាំងឡាយដែលបាននឹងកំពុងកើតមាននៅដែនដីសណ្ដោះជាមួយចម្រៀងស្នេហាជាតិមួយបទដែលមានចំណងជើងថាជីវិតខ្មែរក្រោមThank you.
តខ្មែរខ្ញុំត្រៀមក្រំរងទុកឥតស្បាយទេវតាលោកអើយមិនជួយកូនខ្មែរក្រោមផងម្លេចឡើយនៅតែបិទភ្នែកបែកខ្នងខ្ញុំសូមអង្វរប៉ុនម្ដងជួយចំឡងកូនខ្មែររៀមដំលឹកកុំស្នើសុំតែក្តីមេត្តាជួយខ្មែរក្រោមខ្ញុំកុំបងធ្លាក់ខ្លួនវេទនាពីងកាឈឺចាប់បេះដូងចុកសើមានវាសនាជួយជាតិដីលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អាននាទីកំសាន្តចុងសប្ដាហ៍នៅពេលនេះចាប់តែប៉ុណ្ណេះនាទីយើងសូមបងអោនកាយគោរពលាទាំងអាឡ័យនិងសន្យាជួបគ្នានៅសប្ដាហ៍ក្រោយទៀតនាងខ្ញុំខលមុំវិទ្យុខ្មែរពិភពលោករៀបរៀងជូនស្ដាប់ពីទីក្រុង Columbus រដ្ឋ Ohio សហរដ្ឋអាមេរិកសូមប្រិយមិត្តលោកអ្នកនាងនឹងមនុស្សជាទីស្រឡាញ់បានប្រកបតែអាយុវែងពណ៌សម្បុរល្អសុខកាយសប្បាយចិត្តព្រមទាំងកម្លាំងកាយនិងបញ្ញាគ្រប់ទិន្ទិវារាត្រីកំបីឃ្លៀងឃ្លាតឡើយសាយ័នសួស្តី